ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលស្រឡាញ់ចូលចិត្តបងប្អូនស្ទាបបានគឺថាថ្ងៃនេះគឺមានដំណឹងល្អចង់ប្រាប់ដល់បងប្អូនគឺថាឈុតធុងបាសស្ទាបបានរបស់បងប្អូនគឺនៅថ្ងៃទីអឺ14ហ្នឹងហើយបងប្អូនហើយត្រាស់ហ្នឹងនៅថ្ងៃទី19នៅវត្តប្រាសាទលំជ្រៃយើងនឹងឯងគឺថាទៅបោកបញ្ចូលគ្នាពីរឈុតរំស្គរដៃនៅក្នុងវត្តហ្នឹងហើយបងប្អូន គឺថាអូខានឃើញយូរគឺថាសម្រស់ស្អាតមែនទែនបងប្អូនឡើងខ្ចីញញបដ ாய் តែដីក្រហមរាងតុំតិចពុកម៉ែបងប្អូនដោយសារតែពុកមួយរយៈមុននឹងគឺចេញអឺលេងឆ្លងស្រុកដែរគឺទៅខាងឧត្តរមានជ័យជិះតាមផ្លូវគ្រួក្រហមទៅវាហុយហ្នឹងហើយបងប្អូនហើយប្រហែលជាឥឡូវគឺកំពុងតែគិតថារកតឡើងបានពីរគ្រាប់ទៀតហ្នឹងហើយបងប្អូន ដោយសារតែបងអូនប្រើមុខ21ទាំងអស់អញ្ចឹងទៅគឺតម្លៃគឺវាគួរសមទៅតាមនឹងដែរបងប្អូនមុខ21ហ្នឹងបើនៅខាងបងអូនគឺហៅ6ទឹកវាមាន5ទឹកនិង6ទឹកអញ្ចឹងតម្លៃអុបលឿក៏វាថ្លៃតាមកម្រិតទំហំនៃអុបលឿដែរហើយសម្រាប់ធុងគឺមានស្រេចហើយបងប្អូននេះចំពោះធុងគឺធុងមានអឺមានស្រេចអញ្ចឹងទៅគឺយើង រងចាំមើលតើពេលដែលសមស្របយើងអាចដាក់ទៅវាគួរសមឬមួយក៏តម្លៃទីផ្សារបាសនៅតាមភូមិតាមស្រុករៀងឡើងគួរសមទៅយើងអាចនឹងថែមពីរគ្រាប់ទៀតនឹងបងប្អូនតែគាត់ថា10គ្រាប់នេះគឺវា snow គួរសមដែរយើងអាចមកកំដរកម្មវិធីគេបានបងប្អូនតែបើថាទៅជុលទៅបុកជាមួយគេប្រកួតប្រជែងជាមួយនឹងបងបងគឺថា បងស្ទាវបាសសុំចាញ់ហើយបងប្អូនដោយសារតើយើងរបស់ដូចនិយាយចឹងបងប្អូនយើងទិញមករកស៊ីចឹងគឺថាបើយើងទៅជុលគេក៏វាមិនឈ្នះដែរដោយសារតើគ្រឿងឧបករណ៍ការប្រើប្រាស់យើងក៏វាមានតាមកម្រិតដែរចឹងគឺសរុបមកវិញគឺជួបគ្នានៅថ្ងៃទី14បញ្ចប់នៅថ្ងៃត្រាស់ទី19នៅវត្តប្រាសាទលំជ្រៃគឺថាឈុតធុងបាសបងអូនស្ទាវបាសគឺលេងតាំងពីថ្ងៃដំបូងតែម្ដងបងប្អូន គឺថាគ្រប់ទឹកហើយឆ្នាំនេះប្រហែលថ្ងៃដែរអញ្ចឹងវីដេអូរបស់បងអូនស្ទាបបាសគឺមានតែប៉ុណ្្នឹងដែរប្រហែលបងអូនជួបគ្នានៅថ្ងៃទី14ថ្ងៃទី13ហ្នឹងប្រហែលជាដឹកទៅរៀបចំមុនហ្នឹងហើយបងប្អូនហើយហ្នឹងហើយបងប្អូនវីដេអូក៏មានតែប៉ុណ្្នឹងដែរអត់បាននិយាយអីច្រើនទេហើយសម្រាប់ពុកម៉ែបងប្អូនដែលគាត់ត្រូវការធុងបាសយកទៅរំលេងកំសាន្តគឺអាចតាក់ទងមកអឺលេខទូរស័ព្ទ 097 55 33 154បានបងប្អូនហ្នឹងហើយបងប្អូនគឺទីតាំងបងប្អូនគឺនៅភូមិកុកស្វាយស្រុកថ្មពួកយើងនៅបងប្អូននិយាយទៅឲ្យតែស្រុកថ្មពួកសម្រាប់ពុកម៉ែបងប្អូនដែលគាត់ស្រឡាញ់ចូលចិត្តចង់យកទៅសាកសលេងឬមួយក៏ចង់ជួលភ្លក់រសជាតិបងប្អូនស្ទាបបាសគឺអាចជួលបានអញ្ចឹងវីដេអូរបស់បងប្អូនគឺមានតែប៉ុណ្្នេះពុកម៉ែបងប្អូនជួបគ្នានៅថ្ងៃទី13ហ្នឹងគឺដឹកបាសទៅ អឺបូកបញ្ចូលនៅវត្តប្រាសាទលំជ្រៃហ្នឹងហើយបងប្អូនរំស្គរដៃគឺមានធុងបាសលាយមានអីលាយដែរអញ្ចឹងវីដេអូបងប្អូនក៏មានតែប៉ុណ្្នឹងហើយបងប្អូនជ្រាបលាទាំងអស់គ្នា។